បាទសួស្តីអ្នកខ្ញុំសួស្ដីគុំមកកានអស្ចារ្យច្រើនដូចជាមួយខ្ញុំសង្វាន់និយាយតើនៅឆ្នាំ2015គឺមានក្ដីក្មេងប្រមរអ្នកគាត់ឈ្មោះថាសម្បត្តិក៏បានទៅរៀនបរិញ្ញាផ្នែកសេដ្ឋកិច្ចនៅបាងកកប្រទេសថៃហើយគាត់មានក្ដីសម័យមួយថានឹងបរិញ្ញាចប់ហើយគាត់នឹងត្រឡប់មកភ្នំពេញវិញដើម្បីបើកចំនួន1ហើយនៅពេលរៀនចប់នៅឆ្នាំ2019ក៏គាត់ត្រឡប់មកភ្នំពេញវិញមុនដែលខូវីដនឹងផ្ទុះបានចិត្តមួយឆ្នាំដែរ ហើយក្រុមឡុងពេលនេះគាត់ក៏ស្វែងរកថាគួរតើបើកចំនួនអីក៏អត់ទំនច្បាស់ទេហើយថ្ងៃមួយគាត់ក៏នឹកឃើញព្រោះគាត់ដឹងតែគាត់ចូលចិត្តអឺកាហ្វេម្ការនៅថៃគាត់តើតែតែងតលេងចំការកាហ្វេអីទីទួយទៅគាត់មានចំណាប់អារម្មណ៍ព្រោះគេមាន ফিল ត្រីបឯផ្សេងផ្សេងទៅចំការអីចឹងទៅហើយគាត់ក៏ចំណាប់អារម្មណ៍ចង់បើកកាហ្វេមួយហើយក៏ឃើញថានៅក្នុងកម្ពុជាមាន ចំណាប់អារម្មណ៍តាកទោមនឹងការញ៉ាំកាហ្វេកាន់តែច្រើនគាត់ក៏ឃើញថាជាឱកាសមួយដែរដើម្បីចូលក្នុងទីផ្សារមួយហ្នឹងតែគាត់ច្បាស់ថាគួរតែចាប់ផ្ដើមពីកន្លែងណាទៅហើយថ្ងៃមួយហ្នឹងគាត់បានទៅរត់ហាត់ប្រាណនៅបន្ទុំផាកឬក៏សួនបន្ទុំគាត់រត់ជាមួយមិត្តភក្តិគាត់ពីរនាក់ទៀតអញ្ចឹងម្នាក់ទៀតហ្នឹងស្រីហើយមួយទៀតប្រុសដូចគ្នាគាត់ទៅរត់លេងទៅហើយនិយាយគ្នាលេងតាមពេលដែលរត់ជុំវិញច្បារហ្នឹងទៅ ហើយមົດភ័ក្រម្នាក់ហ្នឹងស្រីហ្នឹងក៏បានប្រាប់សម្បត្តិថាចូលមិនចាប់បដាមបើទិញហ្វ្រាន់ឆាយទៅបើមិនដូច្នេះយើងមិនទាន់មានប្រព័ន្ធប្រសាលហ្នឹងអញ្ចឹងទៅហើយសម្បត្តិក៏មិនដឹងថាគួរធ្វើយ៉ាងណាគាត់មិនដឹងថាគួរចាប់បដាមធ្វើបើហាងកាហ្វេផ្ទើខ្លួនឯងបដោយឬក៏ទិញហ្វ្រាន់ឆាយហើយមົດភ័ក្របើគាត់ក៏រេកូមែនតាទិញហ្វ្រាន់ឆាយទៅអញ្ចឹងគាត់មកផ្ទះវិញក៏គាត់កេងកិិមិនដឹងជាគួរធ្វើអី អ alloy ក្នុងដៃរបស់គាត់គាត់មានចំនួន45000ដុល្លារគាត់អាចមានសមត្ថភាពអាចជេតនីគេបានហើយគាត់ប្រហែលជាអាចមានសមត្ថភាពដើម្បី to fund ឬក៏ raise fund ដើម្បី mobile ចំនួនមកគាត់បានតែគាត់មិនដឹងថាគួរចាប់ផ្ដើមបើទិញ franchise របស់គេឬក៏អញ្ចឹងមិនអញ្ចឹងសំណួររបស់ខ្ញុំថ្ងៃនេះគឺថាតើសម្បត្តិនឹងគួរទៅទិញ franchise ឬក៏គាត់ចាប់ផ្ដើមបើហាងកាហ្វេខ្លួនឯងរបស់គាត់អញ្ចឹងក្នុងវីដេអូនេះដែរខ្ញុំទៅមើលទាំងអស់គ្នាថាតើ សម្បត្តិគឺតែទិញ franchise ឬក៏ business យើងនឹងវេញឲ្យខុសឲ្យដៃពីគ្នាថាពីគុណសម្បត្តិគុណវិបត្តិនៃការបើក franchise និងការបើក business ដើម្បីយល់ពួកគ្នាថាតើជ្រើសមួយណាដែលត្រឹមត្រូវសម្រាប់សម្បត្តិឬក៏អ្នកទាំងអស់គ្នាដែលកំពុងតែមានបញ្ហាដូចគ្នានឹងដែរអញ្ចឹងមុនចាប់បណ្ដាំយើងទៅសូម complete ចុច subscribe និង like video របស់ឆាជុងដឹងផងដើម្បីយើងចេញ video ថ្មីថ្មីបន្តទៀតបាទតោះចាប់បណ្ដាំបាទចំណុចទី1ដែលយើងទៅមើលគឺទាក់ទងទៅនឹង brand awareness ឬក៏ brand របស់ franchise ឬក៏ business បាទយើងទៅទិញ franchise brand គឺគេបានបង្កើតរួចហើយអញ្ចឹងអ្នកដែលលក់ franchise ឲ្យយើងហ្នឹងគឺបានបង្កើត brand មួយនឹងមកឲ្យយើងហើយអញ្ចឹងមានន័យថាមិនមានន័យថាមានអ្នកដែលស្គាល់ប្រភេទ product ឬក៏ផលិតផលឬក៏ brand របស់ franchising ស្រេចអញ្ចឹងយើងមិនបាច់ចំណាយពេលដើម្បី promote brand ឬ target to customer ប្រភេទតតិជនណាឲ្យគេស្គាល់ទេវាខុសពីតេកតុងនឹង business បើ business ឬក៏ជំនួយហ្នឹងបើយើងបង្កើតវាថ្មីមកគឺយើងត្រូវចំណាយពេល ដើម្បីធ្វើ marketing sale អីផ្សេងផ្សេងដើម្បីឲ្យគេស្គាល់ brand របស់ហាងកាហ្វេរបស់សម្បត្តិអញ្ចឹងទៅបាទហើយសម្រាប់អ្នកដែលលក់ចូលចិត្តលក់ online ឬក៏តាម food panda ញ៉ាំ24 e get អីផ្សេងវ៉ោ now ញ៉ាំ now អីផ្សេងគឺថាវាល្អមែនទែនសម្រាប់ franchise ព្រោះថាគេស្គាល់ brand របស់យើងស្រេចអញ្ចឹងបើយើងទិញ brand មកយើងស្រួលលក់មកពេលគេឆែកនៅក្នុង panda ចាច់មើលញ៉ាំ24អីគឺ គេគេចាប់ដាំចាប់ស្កាល់គេ search routine បែបហ្នឹងអញ្ចឹងអញ្ចឹងស្រួលមែនទែនសម្រាប់ការលូកលើអនឡាញឬក៏ Facebook អញ្ចឹងទៅអញ្ចឹងវាងាយសម្រាប់លូកអញ្ចឹងណាអញ្ចឹងវាខុសកន្លែងនឹងមួយទាក់ទងនឹង franchise យើងមាន brand scratch ហើយទាក់ទងទៅនឹងចំនួនគឺយើងត្រូវបង្កើតវាពី scratch មកពី0ទៅឲ្យគេស្កាល់ brand របស់យើងអញ្ចឹងទៅបាទចំណុចទី2គឺទាក់ទងទៅនឹងការសម្រាប់ចិត្តឬក៏ការគ្រប់គ្រងផ្សេងៗនៅក្នុង franchise ឬក៏ business តែតើតុង franchise គឺយើងត្រូវ follow ឬក៏ធ្វើតាមច្បាប់មួយចំនួនទាក់ទងទៅនឹងការលក់ប្រភេទផលិតដែលយើងត្រូវលក់ system ហិផ្សេងផ្សេងយ៉ាងទៅដូចគ្រឿងអីដែលផ្សំប្រដាកាហ្វេអីចឹងរបស់សម្បត្តិអញ្ចឹងទៅហើយដោយសារមាន franchise ប្រភេទជាជាច្រើននេះលក់មានអ្នកទិញ franchise ដោយយើងដែរលក់ក្នុងលក្ខផ្សេងផ្សេងអញ្ចឹងបើសិនយើងធ្វើឲ្យ franchise នឹងមានឈ្មោះល្អគឺអាច franchise ផ្សេងទៀតគឺអាចខូចឈ្មោះចឹងដែរអញ្ចឹង អញ្ចឹងហើយបាននិយាយយើងត្រូវធ្វើតាមបួនច្បាប់ផ្សេងផ្សេងរបស់ម្ចាស់ franchise ចឹងទៅព្រោះគេចង់ការពារយើងចឹងទៅអញ្ចឹងបាននេថាយើងអត់សូវមានសេរីភាពប៉ុន្មានក្នុងការឆ្នៃប្រឌិតទៅលើ product ហ្នឹងទេគឺយើងត្រូវធ្វើតាមច្បាប់លក់ច្បាប់អីរបស់គេចឹងទៅវាខុសពីតេតឹងទៅនឹងចំនួនតេតឹងនឹងចំនួនបើយើងគិតមើលទៅគឺយើងមានសេរីភាពជាងតេតឹងទៅនឹងការឆ្នៃប្រឌិតឲ្យផ្សេងផ្សេងយើងចង់ឲ្យវាទៅណាឯតណៃចឹងការសំរេចចិត្តគឺមកពីខ្លួនយើងសេរីភាពបាញ់បាញ់បឹបតែម្ដង ចឹងអានឹងគឺសំខាន់សម្រាប់អ្នកដែលចួចចិត្តកាច្នៃប្រឌិតចង់ធ្វើឲ្យវាជាខ្លួនឯងអញ្ចឹងទៅគឺតើបើក business វាត្រូវតែម្ដងវាខុសពី franchise បាទចំណុចទី3គឺតេតឹងតឹងនឹងអបករណ៍ផ្សេងផ្សេងដែលយើងត្រូវយោមកប្រើប្រាស់នៅក្នុងចំនួនឬក៏ franchise របស់យើងតេតឹងតឹងទៅនឹង franchise គឺដោយសារអ្នកលក់ franchise នឹងគាត់បានឆ្លងកាត់ក្នុងការនៅការយោអបករណ៍មកប្រើប្រាស់ក្នុងចំនួនរបស់គាត់ឬក៏ franchise របស់គាត់ច្រើនមកឲ្យ អញ្ចឹងយើងអ្នកទៅទិញ franchise គឺមិនមិនសូវប្រើគុណណិតឬកិយោបាយផ្សេងផ្សេងដើម្បីឬកម្លាំងកាយដើម្បីទៅរោអุปกรณ์ណានដែលត្រឹមត្រូវមានគុណភាពល្អហើយថោកទេព្រោះថាយើងមានជំនឿទុច្ចរិតទៅលើអ្នកលក់ franchise ស្រាច់ពួកគាត់បានធ្វើកិច្ចការទាំងអស់នោះឲ្យយើងរួចមកហើយអញ្ចឹងមានតែកើតបានទៅធ្វើការស្រាវជ្រាវផ្សេងផ្សេងអุปกรณ์ដូចម៉ាស៊ីនកាហ្វេឯផ្សេងផ្សេងរបស់សម្ប័នថាអូខេមួយនេះត្រូវ quality ត្រូវអញ្ចឹងយើងមិនបាច់គិតច្រើនទេយើងអាចទៅទិញហើយ quality pricing របស់វាគឺ thought through អញ្ចឹងយើងអាចបាច់ទៅចំលាយពេលរឿងនឹងច្រើនប្រហែលទេក៏ពីតេកតងទៅចំនួនបើតិកតងចំនួនយើងត្រូវកត់ច្រើនយើងចាប់ដើមទម្បងទៅដែរអញ្ចឹងធ្វើការស្រាវជ្រាវច្រើនទ្ររបស់ណាដែលមាន quality ល្អរបស់ណាដែលមានអគុណតម្លាយសមរម្យអញ្ចឹងទៅដើម្បីអាចបើចំនួនបានអញ្ចឹងវាយើងត្រូវការចំលាយពេលច្រើនដើម្បីស្រាវជ្រាវរបស់អ្នកល្អអញ្ចឹងទៅវាខុសពី franchise ចំណុចមួយទៀតគឺតាក់ទងទៅនឹងហិរញ្ញវត្ថុឬក៏ការប្រើប្រាស់ប្រាក់របស់យើងតែម្ដងតាក់ទងនឹង franchise វិញគឺយើងត្រូវចំណាយប្រាក់ធំនៅដំបូងចឹងយើងប្រើចំណាយតិចប្រាក់តិចឈ្មោះទិញ brand ទិញរបៀបធ្វើផលិតផលសាមញ្ញៗវាខុសពី business បើ business យើងមិនបាច់ត្រូវការយកអសិលមានលុយច្រើនក៏យើងអាចចាប់បានបានដែរវាខុសពី franchise ចការដំបូងហ្នឹងគឺយើងអាចចាប់បានពីលុយតិចតិចបានព្រោះ business គឺលក្ខណៈរបស់យើងចឹងយើងអាច អាចអាច flexible ឬក៏តាមក៏អាចតនតតាមកលតិសាបាក់អញ្ចឹងទៅអញ្ចឹង franchise គឺអាលួយដែលយើងត្រូវចំណាយដំបូងហ្នឹងគឺច្រើនតិចហើយអញ្ចឹងអាចគ្មានគ្មានជម្រើសណាពីនឹងតែគឺត្រូវតែចំណាយលុយបណ្ដោយធំបណ្ដោយក៏ business business យើងមានលុយតិចតួចក៏អាចធ្វើបានអញ្ចឹងមួយទៀតគឺតេតតងទៅនឹង marketing ឬក៏ការផ្សព្វផ្សាយស្ដៀងនឹង brand ដែរការផ្សព្វផ្សាយគឺบ่តេតតង franchise យកបាទប្រើចំណាយពេលវេលាឬក៏លុយច្រើនទៀតដើម្បីផ្សព្វផ្សាយព្រោះ ក្រុមហ៊ុនដែលលក់ franchise នេះគឺគាត់បានធ្វើរួចมาហើយដើម្បីបង្កើតនៅ brand មួយនឹងអញ្ចឹងឬក៏ឈ្មោះមួយនឹងអញ្ចឹងបើសិនបើសិនជាយើងជាអ្នកបើកចំនួនថ្មីថ្មោខ្លួនឯងយើងគឺលក្ខណៈគេហៅ one man show អញ្ចឹងយើងត្រូវរੋវិធីសាស្ត្រ marketing រੋរបៀបដើម្បីឲ្យគេស្គាល់ទាក់ទងនឹង business របស់យើងទៅបានអញ្ចឹងគឺយើងត្រូវធ្វើខ្លួនឯងរੋនឹកខ្លួនឯងច្រើនអញ្ចឹងត្រូវការ brain power ច្រើនពីយើងអញ្ចឹងទៅដើម្បីធ្វើអញ្ចឹង អានឹងគឺត្រូវការកੁੱត់ហើយ hard work មែនទែនទាកតងនឹងលួយនិងពេលវេលាអញ្ចឹង tham is money ទតង franchise ពេលវេលាដែលយើងចំណាយដើម្បីបានលួយគឺវាតិចជាងព្រោះថាគេបានរៀនចប់ស្រាយើងពេញតែ franchise មួយដាក់ភឹងលក់ផ្លែតែម្ដងអាចទៅបានលួយភ្លាមតែម្ដងតែទតង business គឺត្រូវចំណាយពេលកម្លាំងច្រើនគួរកបារ stress ខ្លាំងមែនទែនតាំងពីដំណុះចាប់ផ្ដើមរហូតដល់អាចបើកទ្វារបានប្រាក់ចំណេញអញ្ចឹង we call ពេលវេលានិងប្រាក់ អញ្ចឹងហ្វ្រង់ឆាយប្រើរយៈពេលតិចដើម្បីបានប្រាក់អញ្ចឹងទាក់ទងនឹងចំណេះដឹងការធ្វើហ៉ាដូចផ្សេងផ្សេងបើយើងទិញហ្វ្រង់ឆាយគឺមានការបង្កើតបង្រៀនពីអ្នកលក់ហ្វ្រង់ឆាយយើងអញ្ចឹងយើងអាចចេះអត់មានបាច់ចេះដឹងច្រើនក៏យើងមានអ្នកបង្ហាត់យើងដើម្បីអាចចេះដែរអញ្ចឹងអញ្ចឹងវាស្រួលបន្តិច អ uh, ឺបន្តែបើតាកតងទៅនឹងការបើកចំនួនគឺយើងត្រូវទៅរកគ្រូខ yeah. ្លួនឯងហើយត្រ <laughs> ូវ <t> ធ្វើម៉េចគេទៅរកអ្នកដែលចេះមកខ្លួនឯងនៅបីបរិញ្ញាយើងឲ្យផ្សេងផ្សេងខ្វះអីគឺត្រូវរកគេមកជួយអញ្ចឹងទៅអញ្ចឹងការបើក business គឺគ្មានគ្រូណាហ្មងគេតែចាយលុយឲ្យគេមកបរិញ្ញានេះគឺទៅទៅរកខ្លួនឯងតែប្រយោចន៍អញ្ចឹងមួយទៀតតាកតងទៅនឹងទីតាំងក្នុងការបើក franchise ឬក៏ business តាកតង franchise គឺគេដឹងហ្មងគេធ្វើការអស់ហើយស្ rawValue រកកន្លែងណាទៅត្រូវអញ្ចឹងអញ្ចឹងគេអាចជួយមើលយើងថា ហើយក្នុងការរកកលលៃអ្នកត្រូវជាមួយអតិថិជនមកគេតែបើយើងបើ business ខ្លួនឯងគឺត្រូវការចំណាយពេលរកកលលៃណាដែលមើលតែគូសំត្រូវមួយអ្នកដែលយើងទិញប្រដាក់អត់ហើយចិត្តអ្នកដែលទិញប្រដាក់អត់អញ្ចឹងអញ្ចឹងធ្វើការស្រាវជ្រាវច្រើនមែនទែនគឺអញ្ចឹងអានឹងគឺខុសគ្នាខ្លាំងបាទមួយទៀតតកតនប្រកចំណាញ់គឺវាវាអត់ប្រកាសដែរអាស្រ័យ business របស់យើងអញ្ចឹងយើងមិនប្រកាសថាមួយណាច្រើនជាមួយណាទេអាស្រ័យនឹងប្រភេទ business ដែលយើងបើកឬក៏អញ្ចឹង បន euh, ្ត um, ែប no ើនិយាយទៅទៅនឹង return on investment ROI អឺបើយើងធ្វើ franchise គឺយើងអាចទទួលបានប្រាក់ចំណូលទៀងៗចឹងទៅហើយបើប្រៀបធៀបថាមួយណាច្រើនចឹងគឺអាស្រ័យនឹង hardware របស់យើងថាយើងប្រឹងប៉ុណ្ណាដើម្បីបើ business ទៅជោគជ័យប៉ុណ្ណាចឹងទៅអញ្ចឹងវាអាចហាយរីតដែរសម្រាប់អ្នកបើជំនួញថ្មីព្រោះថាយើងមិនដឹងថាយើងនឹងទទួលបានជោគជ័យអត់ណាព្រោះតែបើអ្នកមាន franchise franchise នឹងដឹងដែរព្រោះមានអ្នកដែលទទួលស្គាល់ឬអ្នកដែល club brand uh, brand មួយនឹងស្ sạch ហើយគេមកទិញអញ្ចឹងទៅអញ្ចឹងអាច a bit riskier for អ្នកជំនួញថ្មីថ្មីអញ្ចឹងតែអញ្ចឹងសំណួរចុងក្រោយគឺថាបើមិនជាអ្នកវិញតើអ្នកគួរតែបើមិនជាអ្នកជាសម្បត្តិវិញតើអ្នកនឹងបើ franchise ឬក៏នឹងបើ coffee ផ្ទាល់របស់ខ្លួនពី zero អញ្ចឹងអាចខមិនខាងក្រោមទាំងអស់គ្នាបើអគុណច្រើន